បាទសួស្តីបងប្អូនថ្នាក់ទី11ទាំងអស់គ្នាបាទចេះថ្ងៃនេះវេលាមួយជួបជាមួយនឹងខ្ញុំសាស្ត្រាចារ្យថ្មីនៅក្នុងមេរៀនទី12ណាអឺដែលយើងនឹងសិក្សាអំពីការតានតឹងចិត្តបាទដែលក្រុមសាស្ត្រានិមេរៀនរបស់យើងគឺមានបាតុភពអម្បងណាទី1ការអំពីមូលហេតុដែលនាំឲ្យមានការតានតឹងចិត្តបាទតើការតានតឹងចិត្តនឹងបណ្ដាលមកពីកត្តាអ្វីខ្លះ ហើយទី2គឺឲ្យយើងពណ៌នាពីរោគសញ្ញានៃការតាមតឹងចិត្តណាតើអ្នកដែលមានការតាមតឹងចិត្តហ្នឹងគាត់មានอาการឬក៏អកបកិយាបកគាត់ហ្នឹងយ៉ាងយ៉ាងដូចមួយដេចបាទហើយនឹងទី3អាយបតគឺយើងអនុវត្តចំពោះវិធីដោះស្រាយការតាមតឹងចិត្តឲ្យមានប្រសិទ្ធភាពណាតើយើងអាចចូលរួមក្នុងការដោះស្រាយអ្នកដែលមានបញ្ហាតាមតឹងចិត្តឬក៏បុគ្គលយើងខ្លួនឯងហ្នឹងតើត្រូវធ្វើដូចមួយដេចមានវិធីខ្លះដល់3ធ្វើការដោះស្រាយការតាមតឹងចិត្តហ្នឹងឲ្យមានប្រសិទ្ធភាព ហើយមាតិកានៃមេរៀនរបស់យើងដែលយើងត្រូវរៀននៅថ្ងៃនេះគឺទីចំណុចទី1ធំគឺនិយាយពីការតាមតាំងចិត្តបាទទី2គឺបបហេតុនៃការតាមតាំងចិត្តទី3វិធីសាស់ដោះស្រាយការតាមតាំងចិត្តអញ្ចឹងកុំអោយខាតពេលណាយើងចូលទៅចំណុចទី1តែម្ដងគឺការតាមតាំងចិត្តបាទតើការតាមតាំងចិត្តហ្នឹងគឺជាអ្វីណាការតាមតាំងចិត្តគឺជាប្រតិកម្មឆ្លើយតបទៅនឹងបញ្ហាឬហេតុការណ៍ផ្សេងៗដែលបង្ក ការលម្អាក់ឬក៏កម្រាមកំហែងដល់ផ្លូវចិត្តរបស់បុគ្គលបាទអញ្ចឹងមានន័យថាការតាមតឹងចិត្តគឺសម្ដៅទៅលើបញ្ហាទាំង lain ណាដែលវាចូលមកក្នុងអារម្មណ៍ក្នុងខួរក្បាលរបស់យើងណាបាទណាគឺជាប្រតិកម្មឆ្លើយតបទៅនឹងបញ្ហាដែលវាចូលមកក្នុងខួរក្បាលរបស់យើងដែលធ្វើឲ្យយើងពិបាកក្នុងការគិតធ្វើឲ្យអារម្មណ៍របស់យើងនឹងចង្អោចច្បាល់បាទដែលវាកម្រាមកំហែងដល់ការគិតរបស់យើងធ្វើឲ្យយើង stress ណាស្មោះស្មាញគិតអីក៏អត់ចេញ បាទនេះការតាមតឹងចិត្តវាអញ្ចឹងការតាមតឹងចិត្តបង្ហាញយើងឃើញមានរោគសញ្ញាដូចជាទី1គឺរោគសញ្ញាផ្លូវចិត្តទី2គឺរោគសញ្ញាផ្លូវកាយហើយនិងទី3គឺរោគសញ្ញាផ្នែកអាកប្បកិរិយាចឹងតាបុគ្គលដែលមានការតាមតឹងចិត្តគាត់មានរោគសញ្ញាផ្លូវចិត្តយ៉ាងដូចមិនដីណាទី1រោគសញ្ញាផ្លូវចិត្តរបស់គាត់ណាគឺគាត់ជាមនុស្សដែលមួមម៉ៅឆាវឆាវហើយនឹងឆាប់ខឹងមានន័យថាអ្នកណាដែលមានอาการ

ណឆាប់អស់ចិត្តក្នុងការធ្វើកិច្ចការងារប្រចាំថ្ងៃបើគាត់នឹងឆាប់ធុញថប់ក្នុងអារម្មណ៍ជួនកាលកំពុងតង្គួយញ៉ាំបាយទៀតញ៉ាំបាយពីរបីសិភាគាត់រៀងដូចអាលើកអាបញ្ហានឹងចូលមកតម្លាក់សិភាចុះដើរចាញ់ឃើញណាគាត់គាត់ឆាប់លឿនណៃគាត់ឆាប់ធុញថប់ក្នុងអារម្មណ៍ធ្វើអីអត់សូវប្រកបវិជ្ជាទេបាទទី3គាត់ជាមនុស្សដែលខ្វល់ខ្វាយច្រើនហើយគិតព្រួយច្រើនបាទអ្នកដែលមានការតាមតឹងចិត្តណាស់ គិតតែរឿងតដែលតដែលនឹងវិលទៅវិលមកវិលទៅវិលមកនៅតែរឿងតដែលដែរបាទគាត់បារម្ភច្រើនណាគិត២បញ្ហានឹងច្រើនណាជាងអ្វីដែលជាការរំពឹងថាល្អនឹងបាទគាត់គិតអាក្រក់នឹងច្រើនជាងបាទហើយទី4គាត់ជាមនុស្សដែលចូលចិត្តភ្លេចភ្លាំងឬក៏ភ័យខ្លាចបាទអោយតា ធ្វើរឿងអីមួយដែលគាត់មិនសូវយល់ច្បាស់មិនសូវដឹងច្បាស់គាត់បារំគាត់ព្រួយគាត់ភ័យណាខ្លាចតែធ្វើទៅវាមានបញ្ហាទាហឺថារ៉ស៊ីចឹងណាបាទទាហឺថារ៉ស៊ីចឹងគាត់អត់ដើមទុនចច្រើនផងអីផងចឹងຕ້ອງជាពិកឹតណូគឹតខ្លាចរ៉ទៅខាតរ៉ទៅបារាជ័យខ្លាចគេស្ដីខ្លាចគេបន្ទោខ្លាចខ្មាស់គេអីនោះគាត់គាត់គឹតច្រានណាហើយមួយទៀតកាលណាគាត់គឹតច្រានធ្វើឲខូកបាររបស់គាត់នឹងក្តៅស្ពឹកណាទៅជាភ្លេចភ្លាំងធ្វើអីរឿង phang phang ba phang phang ស្មារតីណាបាទហើយមួយទៀតគឺគាត់ជាមនុស្សដែលមានអារម្មណ៍នឹងសង្កត់សង្កាត់បាទអារម្មណ៍របស់គាត់អត់មូលទេណាបាទសពជាមនុស្សដែលសពពសពូនសកុតសកុំទុយមួយតក់មកណាជូនកាលអង្គយអញ្ចឹងរួយទុំបมาะផងបាទយើងនិយាយរកស្ដីរកសួរនំអញ្ចឹងដោយគាត់ស្ដាប់មឺលឺយើងអញ្ចឹងបាទតោះហៅផងគោះតក់ផងទៅបានភ្ញាក់ព្រឹបមកចាប់អារម្មណ៍មួយយើងសួរមានការអីអញ្ចឹងទៅណាបាទនេះគឺរោគសញ្ញាផ្លូវចិត្តមិនគាត់ ចំណែកឯរោគសញ្ញារាងកាយវិញបាទរោគសញ្ញារាងកាយយើងឃើញថាទីមួយគាត់គូសាឈ្មោះក្បាលអស់កម្លាំងហើយជុករួយតាមសាច់ដុំណាអញ្ចឹងតិចនេះគឺឃើញគាត់ញីក្បាលប្រើប្រេងកលាហិតឬក៏ដកសក់ដកអីចឹងទៅគាត់តាំងពូលថាឈ្មោះក្បាលណាស់អីខ្លះនេះហីគឺគាត់មានอาการតានតឹងចិត្តណាហេតុអត់បានថាឈ្មោះក្បាលដោយសារថាគាត់គិតច្រើនតែពេលគិតច្រើនយើងគិតថាម៉ូតូក៏ដោយចាណាគ្រឿងមិនសិន បើយើងប្រើច្រើនគង់វា error ដែរហ្នឹងគង់វាគប់ p ដែរបាទចឹងខួខបាយើងក៏ដូចគ្នាដែរកាលណាយើងគិតច្រើនធ្វើឲ្យខួខបាយើងក្តៅវាឈឺហ្នឹងវាឈឺក្បាលដែរបាទឬក៏វាអាចបណ្ដាលមកដោយសារយើងដេកអត់លក់ដល់ពេលដេកអត់លក់ដេកអញ្ចែតទៅវាកើតទៅជាឈឺក្បាលវិញមកដូចគ្នាដែរបាទទី2គាត់ឈឺសញ្ញាឈឺកពះហើយលើសឈាមបាទមិនបានឈឺកពះដេកអត់លក់ដល់ពេលដេកអត់លក់អាវាតាកតងទៅដល់ ប្រព័ន្ធមូលីអាហារតាកតោកអីនឹងឬក៏គាត់ហូបបាយម្បានហូបអីម្បានចឹងទៅមួយម៉ាត់មកអញ្ចឹងជូនកាលហួសពេលធ្វើការផေါងគិតច្រើនផေါងអីទៅມັນក្លៀនបាយផေါងអីទៅវាទៅជាឈឺកាពះណាហើយសពៀតឈាមដើរអត់អត់ស្រួលណាទី3គឺជាមនុស្សដែលមានបញ្ហាបេះដូងបាទឬក៏ចောက်ឆ្អល់ពោះអីជាដើមនោះឧស្សាហ៍ឆ្អល់ពោះអញ្ចឹងកាលណាមានជាបញ្ហាជំងឺកាពះវាឆ្អល់ហើយពោះបាទហើយមានបញ្ហាបេះដូងណាដោយសារគាត់គិតច្រើនយើងគាត់ផិតភ័យខ្លាំងច្រើនធ្វើឲ្យអា អញ្ចឹងដាក់បេះដូងរបស់គាត់ឬក៏ឈាមដែលលំហូរឈាមចេញពីបេះដូងទៅអីហ្នឹងវាអត់រត់ស្មើណាធ្វើឲ្យមានបញ្ហាបេះដូងហ្នឹងបាទអញ្ចឹងដាក់បេះដូងវាអត់ប្រកក្តីគាត់ឧស្សាហ៍ណែនដើមទ្រូងឬក៏ផុតដង្ហើមផុតផុតមានថាឧស្សាហ៍ថប់ថប់ដង្ហើមបាទណាគាត់ចូលចិត្តជូនកាលដេកអញ្ចឹងអុយគងតាក់ខ្លាអញ្ចឹងទៅអារម្មណ៍ដូ ដែលដងទៅដល់ណាដល់ណៃចឹងដកខាងវ៉ៃគូយចឹងទៅឃើញណាបាទនេះហៅគឺគាត់មានបញ្ហាណាថប់អារម្មណ៍ហ្នឹងបាទហើយមួយទៀតយើងឃើញថាគាត់គឺជាមនុស្សដែលណាបាយក៏មិនបានសម្រានក៏មិនមិនលក់ដែរផ្នែកអកបក្យាយើងឃើញថាទីមួយគាត់ជាមនុស្សដែលឆ្លេឆ្លាណាបាទឆ្លេឆ្លាមានថាមើលទៅទាំងវើរបស់គាត់កាយវិការរបស់គាត់ដូចមានបញ្ញាបញ្ញាលធ្វើអីរត់សັບរត់សល់នៅក្នុងសក់នេះនឹងអាច ចំណុច1ចំណុច1ទៀតទៅជាមនុស្សដែលមិនសូវរស់រាយវិញណានៅតែឯងឯកកាយចឹងទៅចូលចិត្តតរតកន្លែងស្ងាត់ណាកន្លែងណាមានមនុស្សអ៊ូអរអស់ចូលចិត្តនេះវាធ្វើឲ្យគាត់ប្របាក់ចិត្តលឹះដើមណាបាទជួនកាលក៏អារម្មណ៍ស្មុកស្មាញឯផងឃើញគេសុបាយឃើញគេអីចឹងយុខឹងបាទចឹងគាត់ចូលចិត្តតរកន្លែងស្ងាត់ណាបាទរកកន្លែងស្ងាត់ហើយអត់សូវរស់រាយអសរៈតស៊ូណមួយណាទេបាទទី2នឹងគឺគាត់ឧស្សាហ៍មានដំណោះជាមួយគេឯង ណ៎និយាយអីថាអីចឹងទៅមិនសោកបានគិតវិញឆ្ងាយយោអាបញ្ហាផ្តល់ខ្លួននឹងយោទៅជះកំហឹងដាក់អ្នកដទៃទី3នឹងគឺជាមនុស្សដែលច្រើនតែណ៎ជួនកាលគាត់អសកម្មការងារអត់ចង់ធ្វើការងារអីឯងមើលណ៎អត់ចង់ធ្វើការងារអីឯងប៉ុន្តែអ្នកខ្លះវិញតរពេលមានបញ្ហាច្រើនគាត់ទៅខំប្រឹងធ្វើការងារឲ្យច្រើនដើម្បីបំបត្តិទុកណ៎បំបត្តិអាអាការៈគិតទៅលើ អឺការតានតឹងចិត្តឬក៏បញ្ហាដែលកើតឡើងចំពោះគាត់នឹងគាត់ខំប្រឹងធ្វើការងារច្រើនហួសវិញហ្នឹងវាអាចមានសកម្មភាពពីរបន្តុយគ្នាអញ្ចឹងបាទទី4នោះគឺបុគ្គលខ្លះហ្នឹងគឺច្រើនពឹងពាក់អ្នកតន្ត្រីឲ្យជួយធ្វើការសម្រេចចិត្តដល់ពេលគាត់មានอาการតានតឹងចិត្តខ្លាំងមានបញ្ហាច្រើនអញ្ចឹងទៅស្មុកស្មាញច្រើនគាត់គិតអញ្ចឹងទៅគាត់ច្រើនតាពឹងណាពឹងអ្នកតន្ត្រីហ្នឹងឲ្យជួយធ្វើការសម្រេចចិត្តជួយប្រឹក្សាយោបល់សម្រាប់គាត់ណាបាទ លែងលែងមានតំណក់ចិត្តខ្លួនឯងណាបាទហើយទី5នោះគឺជាមនុស្សដែលចូលចិត្តផឹកស្រាជក់បារីឬក៏ប្រើគ្រឿងញៀនអីដើម្បីដោះស្រាយអាបញ្ហាតានតឹងចិត្តហ្នឹងបាទបាទអញ្ចឹងយើងរៀនមេរៀនមុនយើងដឹងឲ្យថាស្រាបារីឬក៏គ្រឿងញៀននេះមិនមែនជាមິດដ៏ល្អសម្រាប់យើងហើយក៏វាអត់មានជួយអីយើងក្រៅពីបំផ្លាញខ្លួនខ្លួនយើងដែរអញ្ចឹងយើងមានតណ្ហាឲ្យឆ្ងាយពីគ្រឿងញៀនណានៅឆ្ងាយពីស្រាហើយនិងបារីហ្នឹងទេបាទវាអាចជួយយើងបាន យើងនឹងមើលពីបបផហេតនៃការតានតឹងចិត្តតាហេតុអីបានជានាំមកយើងមានបញ្ហាតានតឹងចិត្តបាទអញ្ចឹងបញ្ហាតានតឹងចិត្តទី1គេហៅថាបណ្ដាមកពីបញ្ហាសង្គមណាបាទបញ្ហាសង្គមវាមានភាពអាណាធិបតេយ្យបាទដោយសារសង្គមនឹងគ្មានស្តាប់ធ្នាប់វិញ្ញាណញាយ៉ាងទៅធ្វើឲ្យមនុស្សពិបាកចិត្តបាទឧទាហរណ៍យើងមើលដូចជាយើងបើកបអចាទៅពីយើងបើកបអទិសដៅបច្ចរៈគ្នាស្រាប់តា វាស្ទះចរាចរណ៍លែងដឹងលែងដឹងផ្លូវលែងដឹងកន្លងណាអាផ្លូវម៉ូតូផ្លូវឡានផ្លូវថ្មើរជើងណាលែងឆ្វេងណាជួនកាលឆ្លងទៅត្រង់ផ្លូវមកខាងទៀតដែលជិះទឹះដាវផ្ទុយគ្នាជាមួយយើងនឹងណាចេញឡើងទៅដើម្បីធ្វើម៉េចរកទៅឲ្យបានតាខ្លួនឯងចេញហ្នឹងដល់ពេលអញ្ចឹងអ្នកខ្លះដឹកគាត់ចេះគិតណាគាត់ចេះគ្រប់ច្បាប់គាត់ឃើញយើងទៅគាត់តឹងចិត្តណាណាស្មោះស្មាញហ្នឹងមើលនេះនេះជាចំណុចមួយដែរ អ uh, ឺវានៅមានភាពអាណ ாத បតាយផ្សេងៗច្រើនទៀតតែខ្ញុំលើកតែប៉ុណ្្នឹងទេតាទី2អាចបន្តមកពីគ្រោះទុរភិកណាគ្រោះអត់ឃ្លានបាទចាស់អាបញ្ហាអត់ឃ្លានយើងមើលដូចជានៅក្នុងបរិបត្តិសម័យយើងបច្ចុប្បន្នណាណាសម័យ Covid 19នេះបាទมันថានៅប្រទេសយើងឬក៏នៅប្រទេសណាយឃើញណាអាបញ្ហាអត់ឃ្លានតទៅពេលគេថាបើចង់កំអោយ Covid នឹងវាស៊ីសួតតលើយើងនៅផ្ទះ បាទបើយើងនៅផ្ទះខ្លាចអាលុយជាពាធនាគានោះហ៎វាវាអាកូវីដអត់ស៊ីសួតមែនប៉ាន់ធនាគាវាស៊ី plong ផ្ទះស៊ី plong ដីយើងបាទឃើញណាបញ្ហាអត់ឃ្លានវាកើតមានអញ្ចឹងមើលកើតទៅជាមុខរបររអស៊ីលក់ដុំបានអីបានអញ្ចឹងទៅបាទនេះណាបញ្ហាដែលធ្វើឲ្យមានការតានតឹងចិត្តស្មុកស្មាញផ្លោះអារមិនយើងបាទទី3នេះភាពក្រីក្រក្រណាអញ្ចឹង ភាពក្រីក្រក៏ជាបញ្ហាដែលនរតែមានការតានតឹងចិត្តដែរអក្រមកជាន់ហើយមកជួបអាបញ្ហារវ시មិនបានចេះទៀតរឹតតែរឹតតែមែនតេនណាងាកទៅឈឺចូល8 8គេក៏ថ្លៃងាកទៅតំញិញតំញិញក៏ឡើងថ្លៃងាកទៅស្អីក៏ពិបាកដែរពិបាកនោះមែនតេនបាទនេះទេធ្វើឲ្យបញ្ហាតានតឹងចិត្តនឹងកើនឡើងហើយបាទទី4ដោយសារសង្គ្រាមណាដោយសារសង្គ្រាមអញ្ចឹងនៅក្នុងប្រទេសយើងសំឡាងឲ្យយើងឥឡូវនេះយើងផត់ពីសង្គ្រាមមកហើយប៉ុន្តែបើយើងក៏ពេកទៅមើលណា យើងក៏លេីតមើលដូចជានៅក្នុងប្រទេសមីយ៉ាន់ម៉ាដូចអីនោះឃើញទេបាទការទំនាស់តាស់តេគ្នាតាំងដើមអំណាចតាំងដើមអីចឹងនិយាយឃើញណាប្របាប្របារសនៅណាបជាប្រដ្ឋមានអាតូចមានអាធំមានក្មេងមានចាស់ដឹកដៃរត់គេចចូលក្នុងប្រីផងរត់ទៅចូលប្រទេសជិតខាងផងឯផងបាទនឹងគឺបញ្ហាណាបញ្ហាមែនទែនហើយបាទហើយទី5គ្រោះធម្មជាតិបាទជាក់ស្ដែងញើងឃើញណាប្រហែលឆ្នាំនេះណាគ្រោះធម្មជាតិគឺវាអត់ទៀងទេ ហើយឲ្យយើងធ្វើស្រែធ្វើចម្ការចេះយើងពឹងផ្អែកទាំងស្រុងទៅលើមេឃហើយបើសិនជាគ្រោះធម្មជាតិកើតឡើងរាំងស្ងួតណាអារាំងរាំងស្រូវបែងយើងវាវាងាប់អស់ដល់ពេលមានទឹកមកដល់ស្រូវចេញបាត់ចេញគួរត្រីត្រីមកអត់មានបានផលហ្នឹងដូច្នេះប្របាក់ចិត្តថាបោះដើមទុនទៅខ្ជិគេផងអីផងយកទៅធ្វើស្រែធ្វើចម្ការចុងចាំអត់បានផលមកណាខាតបងជួនកាលនោះក៏ទឹកចំនុននោះ បាទជន់ដោយឆ្នាំថ្មីនេះឃើញជន់លិចណាលិចណៃអាតំណាំតំណោចអីនឹងដាច់ទៅខ្ទេចខ្ទីបាទចាស់នេះបញ្ហានេះហើយទី6គឺដោយសារតែបញ្ហាយើងរៀនខ ساوي ឬក៏ប្រឡងធ្លាក់ណាបាទរៀនខ ساوي ផងបញ្ហាប្រឡងធ្លាក់ផងអីផងចឹងទៅមើលហើយទី7បាត់បង់ឬក៏គ្មានការងារធ្វើ បាទអញ្ចឹងនៅក្នុងសម័យនេះយើងដឹងហើយណានេះដែលធ្វើការងារឯកជនមួយចំនួនគឺត្រូវគេបិញ្ឈប់បាទអត់ការងារនៅដើះណានេះដែលជាពលករទៅថៃទៅអីចឹងទៅនៅថៃក៏អត់ការងារធ្វើរាល់ចំណូលបានក៏មកដើះមកដើះអត់ដឹងធ្វើអីទៀតអូបញ្ហាណាបញ្ហាច្រើនណាស់ហើយបញ្ហារំលោភសិទ្ធណាការរំលោភសិទ្ធការប្រើអំណាចចិញ្ចាត់នោះក៏ជាបញ្ហាដែលធ្វើឲ្យយើងមានការតានតឹងចិត្តដែរណា បាទទៅជាការរំលោភអំពៀនយកដីធ្លីរំលោភអំពៀនសິດអីផ្សេងផ្សេងបាទហើយនឹងអង្គអាបៃមុខណាដូចជាលបែងស៊ីសងអីជាដើមអញ្ចឹងណាកាលណាមានអាអាបៃមុខចូលទៅហើយវាហិនទ្របហិនរបស់របស់ក្នុងផ្ទះអស់រលរឿងហើយលែងលែងលែងពភាក្សាគ្នាស្រួលហើយមកឆ្លុះគ្នាអីគ្នាអញ្ចឹងដណ្ដើមយកគេកោយកប្លង់ដីប្លង់ផ្ទះដាក់បញ្ចាំអីលក់មកដើម្បីលែងលបែងកើតទៅជាបញ្ហាតានតឹងច្រិតនោះនៅលែងមានសុភមង្គលអ